ីខ្លះដែលអាចយើងអាចជួយគាត់បានគឺយើងជួយអស់លទ្ធភាពអញ្ចឹងបងប្អូនតាមមួយគ្រួសារនេះទុំព្រំទេអត់អីទេបានអានោះអានោះបាក់មួយគ្រួសារពាក់ព័ន្ធភូមិនៅកណេះបាទនៅកណេះបាទ2003មករៀងអាយមកហើយខ្ញុំក៏បានជម្រាបជូនគាត់ថាអ្នកកម្មការដោះស្រាយវិបត្តិខាងព័ន្ធមានភារកិច្ចស្រាវជ្រាវដល់ទុំបាទហើយគិតពិចារណាផ្លូវច្បាប់ថាតើពួកកាត់ជូនមានចំណុចសំខាន់សំខាន់ដូចជា2ឬ3 21ដោះស្រាយទីហើយតែគាត់ថាខ្ញុំគម្រាមគាត់បាត់សិទ្ធិគាត់ដល់គាត់ជាក្នុងហ្នឹងហើយចំណុចហ្នឹងហើយដែលវាកើតមានអញ្ចឹងបាទនេះអត់ជាន់ទេហើយនេះក៏យុសរាវុធគាត់ជាមន្ត្រីកើយគាត់មិនហ៊ានតវ៉ាខ្លាំងនៅក្នុងអង្គប្រជុំទេគាត់ស្ដាប់ការណែនាំរបស់ទីអង្គប្រជុំគាត់ស្ដាយតែមើលស្ដាប់ផងគាត់គាត់មានប្រសាសន៍មួយម៉ាត់ហ្នឹងត្រូវដោយសារតែខ្ញុំអត់ស្គាល់លោកយុសរាវុធទេមកថ្ងៃនេះខ្ញុំស្គាល់លោកស្រីទេវរីច្បាស់ជាងដោយសារលោកស្រីទេវរីប្រកាសប្រធានក្រុមការកសែតលោកមានប្រសាសន៍ថារួចជាពីអាយុធខខ្លាំងរបស់មានប្រសាសន៍អំពីប្រវត្តិដីមានប្រសាសន៍អំពីការកាន់កាប់មានប្រសាសន៍អំពីទីតាំងជំនួសប៉ុន្តែសូមរក្សានៅទីទុនទុនជៀសវាងឲ្យមានជំនួសនៅក្នុងកន្លែងដោះស្រាយតាមប្រព័ន្ធបាទតែប៉ុណ្ណឹងទេអាចនឹងឲ្យគាត់ប្រកាន់ខ្ញុំថាងឹតចឹងពេកទេមិនមែនមានអញ្ចឹងទេមិនមែនអញ្ចឹងទេណាបាទបាទឯមតិទី2ដូចដែលលោកឯកដោះគេដោះឲ្យណាតែគាត់ដោះតំណងហើយដែលថាពេលដែលគាត់ទិញទិញពីនួននឹមបាទពេលដែលទេសិតទទួលស្គាល់ក៏វរួមខ្លួនឯងខណៈសង្ឃទទួលស្គាល់វាពិបាកចង់ចំណុចតំណងដែលយើងកំពុងពិចារណាថាតើយើងត្រូវដោះស្រាយជាមួយគាត់យ៉ាងម៉េចដើម្បីយើងរក្សាភ្នំនេះបានបាទអាហ្នឹងឯងដែលវាមានភាពយឺតយ៉ាវក្នុងការពិចារណាហើយគាត់បានដូរទីតាំង8ហັດមក15ហັດនៅជាប់ជើងភ្នំដែលជាចំណុចដែលយើងចង់ដឹងប៉ុន្តែអ្វីដែលយើងពិបាកគឺយើងកំពុងតែដោះស្រាយរវាងកម្មាធិការទេវរីដែលបានបោទីតាំងហ្នឹងអញ្ចឹងណាគំនិតរបស់មន្ត្រីកសិកម្មស្នងពោមួយខេត្តគឺរក្សាអានឹងទៅព្រមហើយនៅគិតហើយគិតទៀតអំពីការពិចារណាចំពោះលោកស្រីទេវរីលោកយុសរាវុធយើងប្រកាន់ចំហថាយើងនឹងគឺផ្លូវហើយមិនអាចគាត់រួចចូលបានតែលោកស្រីទេវរីនេះវាមាន2ចំណុចដែលយើងនៅពិចារណាហើយពិចារណាខ្ញុំបានមួយចំណុចគឺមានផ្លូវមួយចាក់ព័ន្ធនឹងជីវរដ្ឋជាង10គ្រួសារទៀតនៅក្នុងតាមនេះជាទូទៅមន្ត្រីគាត់ដែលធ្វើការជាប់ដោយអាណត្តិគាត់មិនមានចំពោះជាលក្ខហើយក៏មិនច្បាស់លាស់នៅក្នុងកិច្ចការទេបាទតែយ៉ាងណាហើយចាំយើងពិចារណាអ្នកដែលច្បាស់នេះគឺលោកវ៉ារ៉ូដែលដឹកជាមិនទេអត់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 ដឹកជាមិនទេអ
វាងរដ្ឋបាលព្រៃឈើនិងយុវសារមុនណែក្រុមយុវសារទៅជ្រាវសំសួរអេដាមមកសំណួរទីអេដាមអាចស្អែកអាចមានការហៅភាគីទាំងសងខាងប្រជុំឬក៏យ៉ាងម៉េចដែរទេអានឹងគួរតែចឹងដែរពីព្រោះយើងនិយាយនេះវាមិនទាន់ច្បាស់លាស់ទេទីមុនមកបាទនឹងការខ្ញុំទៅដោះស្រាយនៅអានេះភ្នំមកនោះមានការវិការដែលគាត់ធ្វើគាត់ទៅប្រឹងកន្លងទៅគាត់សំដែងថាគាត់ក្រីក្រខ្លាំងណាស់បាទឥឡូវលក្ខណៈចិត្តទេសេតវរីគាត់ជាទីបាត់ដំបងអកសកម្មបាត់ដំបងបាទហើយបដើមកើគុនគាត់នឹងគាត់បានទេគុនខ្ញុំដែលខ្ញុំដឹងថាគាត់លោកស្រីទេវរីជាម្ដាយរបស់ស្អីរបស់នឹងមានបងប្អូន11គ្រួសារទៀតខាងនេះឃើញទេខាងនេះអាចពិចារណាទៅលើជីវរតបើសិនជាជីវរតក្រីក្រគួរធ្វើអនុយោគជូនលោកទៅតែបើសិនជាជីវរតជាអ្នកមានកាន់កាប់ដីធំធំលោកឃើញទៅយើងឃើញថាលោកយុសរាវុធអាចដល់ជាសភាលោកអញ្ជើញមកប្រកាសប្រធានទីថ្មីលោកមានប្រសាសន៍ថាសក្តិណាយើងបោះបានអញ្ចឹងបន្ទាប់ទៅចំណុច G នេះគឺជាចំណុចនេះតោងរកថាខែតនេះតើនៅវិញនឹងធ្វើមិនបានអាប្លង់នោះច្បាស់មកបាទអញ្ចឹងយើងមានកម្មវិធីរបស់យើងច្បាស់លាស់អញ្ចឹងកុំឲ្យបងប្អូនបកស្រាយថាធ្វើរំត្រីអានេះមានតាំងពីនោះហើយគាត់ទៅធ្វើបានប្រមាណណាស់យើងនេះទុនចំនួនរបស់បារងខេតកូនចៅវាខាងរុក្ខាននៅតាមខេតក៏ដូចជារុក្ខាននៅក្នុងក្រសួងកសិកម្មនេះនឹងបាត់សម័យសាយឈុំចាំមកប្រមកវិភូស្ពើទៅគាត់ទៅធ្វើរដ្ឋនៃក្រសួងកសិកម្មខ្ញុំចូលនៅនឹងជាមួយគាត់នឹងណាបញ្ឈិនបញ្ឈិននៅព្រីវែជាមួយគ្នាបាទបាទសាយជុំវិញស៊ីសវត្តទីតាំងអូបាទបាទទីតាំងច្បាស់លាស់ណាបាទប៉ុន្តែទៅខាងណាខាងណាយើងទៅមើលប្លង់មកហើយហៅគឺបាទគឺដល់ខ្ញុំទៅស្គាល់ជុំទៀតទៅរត់ព្រៃក៏សុខកាសិកាមិនមែនសម្រាប់ត្រឹមយើងទេបាទអញ្ចឹងបានយើងជួយឯកឧត្តមជ្រាបតាមផ្លូវដែរទី1ផ្លូវនេះទី2ផ្លូវដែលយើងដើរដំបូងផ្លូវនឹងហុំព័ទ្ធដីដែលមិនមានវិញហើយខាងនោះព្រំដីរបស់លោកស្រីទេវរីដែលនៅក្នុងដីរដ្ឋបាលព្រៃឈើនោះព្រំនោះនោះព្រំនោះហើយបន្ទាប់ទៅមជ្ឈនីយខាងនេះគឺប្រាក់11គ្រួសារក្នុងទីតាំងជាក់ស្ដែងជាមួយនឹងគណិតចំឯកសារដែលមានស្រាប់ហើយយើងនឹងអញ្ជើញគូភាគីទាំងអស់យកមកទៅជជែកគ្នាទៀតមិនមែនត្រឹមតែប៉ុណ្្នឹងទេអត់អាចស្ដាប់មកខាងឬអីមកខាងយកមកនេះទេអញ្ចឹងយើងមើលទាំងឯកសារទាំងអស់យើងជួយគូឈើដាក់លម្អផងទាំងសងខាងយកមកទៅជជែកគ្នាបាទត្រូវការសម្របសម្រួលបន្តរបស់ញាតិខេត្តបាទគាត់ជាអ្នកលុតដៃលុតជើងប្របចំពោះលទ្ធផលយ៉ាងម៉េចអត់តន់ឲ្យមានអីណាតាមផ្សាយអីទាំងអស់យើងនឹងជជែកនៅក្នុងខែបាទពីផ្លូវយើងដើរមិនសល់ប៉ះទេកលោងនេះគឺកលោងបោះរដ្ឋបាលព្រៃឈើទេ
អានេះយើងជាជួលឲ្យគេបាទគាត់មិនមានតំណមកយើងទេមិនមានតំណទេជាដីរដ្ឋបាលព្រៃឈើសល់តែស្ថាបជាងខាងនេះបាទបាទដែលមិនពាក់ព័ន្ធនឹងវិវាទជាមួយវិជាបរដ្ឋគឺសល់តែស្ថាបជាងដែលគុកនៅក្នុងផែនទីពាក់ព័ន្ធរបស់វិជាជាងខាងទៀតដើម្បីយើងថាយើងស្ដាប់ខាងនេះបាទបាទគេថាយើងសិក្សាល្អិតល្អន់មកចុះវាស់ម្ដងហើយម្ដងទៀតយកជំរើសទី1ជំរើសទី2ជំរើសទី3ខ្ញុំមកទៅការតពីថ្ងៃមកមើលគឺចាក់បាទហើយពីដើមយើងស្រាក់ទឹកនោះបាទមិញថាវានៅក្នុងប្រអប់សម្រាប់កាត់គេថាកាត់ឲ្យជូនប្រជាជនហើយបានចំហថារក្សាផ្លូវនឹងហើយមិនឲ្យគាត់រត់ចូលទៀតទេគ្រាន់តែនីតិវិធីនៃការរឹបអូសដីនឹងយកមកវិញយើងត្រូវធ្វើតាមនីតិវិធីផ្លូវច្បាប់ជាជំហានជាជំហានបាទណាហើយដោះជាកញ្ចប់ជាមួយនឹងប្រជាប្រដ្ឋខណៈស្រាវុធនឹងពាក្យផ្ន់នឹងដីរដ្ឋបាលប្រជាដែរពាក់ព័ន្ធអូតាក់2ចំណុចតែគាត់រុលចូលអាផ្លូវដែលយើងដើរមិញណាបាទគាត់រុលចូលផ្លូវមកគាត់ចូលចំ2ចំណុចបន្ទាប់ទៅចំណុចទី3ចំណុច5ហាត់ដែលគាត់ជន់ជាមួយលោកស្រីទេវរីនឹងក៏ប៉ះដែរបាទហើយរដ្ឋបីហាត់នឹងហើយបានខាងលោកវររួមក៏ដឹងតែដីរបស់បាទវាឈើជីវរដ្ឋទាំង11គ្រួសារខ្ញុំបានជម្រាបជូនគាត់ថាយើងមានជម្រើស3ជម្រើសទី1បងបងអ្នកកសែតលោកជ្រាបយើងទៅទាំងក្រៅហាថ្ងៃត្រង់ពេលខ្លះភ្លៀងត្រូវអាកាវោះហើយមិនមែនខ្ញុំមិនបានសុខក្រឹបទេយើងក៏ធ្វើការវោះវែងលើទី2ដើម្បីធ្វើការពិចារណារក្សាទុកបណ្ណាកាត់ជូនជាប្រវត្តិបណ្ណាអ្នកបោះស្រាយដំណរបុត្របន្ទាប់ទៅនេះជាផ្លូវដើមកណ្ដាស់ដែលជាប្រវត្តិខាងកាប់អស់ហើយផ្លូវដើមកណ្ដាស់ដែលជាប្រវត្តិខាងកាប់អស់ហើយជាខ្លះឃើញទេអញ្ចឹងមិនមែនមានតែរឿងស្រីទេវរីមួយទេហើយដីចំណុចទីជាដីដែលអ្នកស្រីទេវរីកំពុងកាន់កាប់ហើយនេះជាចំណុចក្នុងកែចំណុចនោះកែដែលរដ្ឋបាលព្រៃឈើបានទទួលដី200ហិកតាក្នុងឆ្នាំភ្នំតែយើងបានបោះតាមព្រំនេះព្រំនេះមានន័យថាយុវសារវុធបានរំលោភទៅលើដីរដ្ឋបាលព្រៃឈើត្រង់ចំណុចទៅសេតាមការពិតនីតិវិធីរបស់នេះត្រូវការណែនាំឲ្យដល់ខណ្ឌលិខិតទៅពេលដែលមានសំណពោមិនដឹងពីលោកស្រីទេវរីមកបាច់នេះនៅព្រៃទេវរីក៏ប្រដំនេះឯកសារក៏មកបាក់មានចំណងពពីព្រៃទេវរីយើងចាប់ដើមធ្វើការហើយមិនមែនរងចាំដល់ក្រសួងទឿនម្ដងហើយម្ដងទៀតទេប៉ុន្តែអ្វីដែលយើងទូកកើតឡើងវា17ឆ្នាំតាំងពី2002មកវា17ឆ្នាំអញ្ចឹងអ្វីដែលខ្ញុំក្រោមការដឹកនាំរបស់អាចារ្យខាងជំនុលគឺយើងត្រូវតែដោះបានម
toàn bàn một chân tê đọc một toàn bàn một chân tê chân dân một toàn bơ ca thẩm rác ấy thẩm sông bàn tê không đứng ngay tại sao ấy dân trời sắc xa chân ông phí tùng hôn đây bỏ ra cả ba bê chơ chân hai ba chỉ ca cho qua quê lên tìm mùi cho qua quê lên tìm mùi dân bàn qua quan được biến đi anh còn mệt mau chơi tầm rương nâng ấy bình rương anh cứ đất ai cả sao mà chiến hát ở lên dân tổng mớ đây chạy xa này và toàn tất kiếm chân chùm riêng chân cái phần năng ấy thế cứ việc quạt trời máu tăng vì ngay khai cũng hết từ bờ chân bờ tệ nâng cả lại đây đấy rót cả ba khai tụt xìa là bừng chân tới ấp nhẹ đây đi lù lù mình như đây chân đôi chiều thì ho đôi chiều không toan trong chỉ công sắp sẩm đai đi chỗ thì đai đi chỗ mà thọt từng khi nó sẽ báo cũng mà rót cả ba chân cay của mũi đấy chân này chân là vậy thì chân trong ra đấy thì chân ra tăng tệ khi chứ